សួស្តីបងប្អូនទាំងគ្នាតោះថ្ងៃនេះយើងចូលដល់សិក្សានៅលំហាត់ទី11ណាចាអញ្ចឹងអ្នកគ្រូតែប្រាប់បងប្អូនថាមុនដល់ស្ដាយលំហាត់នីមួយចូលបងប្អូនមើលលំណែនាំលេខលំហាត់ហ្នឹងសិនតើលំហាត់ហ្នឹងគេតម្រូវឲ្យបងប្អូនធ្វើអ្វីចាអញ្ចឹងអូនមើលទាំងគ្នាណា11កណនីផលចែកខាងក្រោមណាគឺគេចង់ឲ្យយើងរកផលចែកនៃប្រមាណវិធីខាងក្រោមនេះចាអញ្ចឹងមុននឹងចូលដល់ការចែកអ្នកគ្រូរំលឹកអំពីសញ្ញាបន្តិចសិនណាចាអញ្ចឹងអ្នកគ្រូរំលឹកតាក់ទងទៅនឹងសញ្ញាអូនណាគឺកណាសញ្ញាដកចាដកនិងបូកចាវាស្មើបានសញ្ញាអីអូនគឺសញ្ញាដកចុះបើដកចាចែកនិងបូកចែកនិងដកចាដកចែកដកបានបូកចាចុះបើបូកចែកបូកយើងបានអីអូនគឺបានបូកដដែលតែនេះសញ្ញាផ្ទុយគ្នាណាកាលណាសញ្ញាផ្ទុយគ្នាគឺដកអីអញ្ចឹងបើអ្នកគ្រូដាក់ខាងលើនេះបូកវិញម្ដងអញ្ចឹងខាងក្រោមជាសញ្ញាដកវិញលទ្ធផលវាគឺសញ្ញាដកណាអញ្ចឹងអូនសង្កេតមើលបងប្អូនគ្នាណាអញ្ចឹងបើសញ្ញាស្របគ្នាគឺវិជ្ជមានដូចគ្នាគឺសញ្ញាបូកបូកគឺស្របគ្នាគឺវិជ្ជមានតែករណីដែលសញ្ញាផ្ទុយគ្នាណាដូចដកនិងបូកឬក៏បូកនិងដកគឺសញ្ញាអវិជ្ជមានចាអ្នកគ្រូលើកប៉ុណ្ណេះអញ្ចឹងយើងចូលដល់ស្រាយលំហាត់នេះជាមួយអ្នកគ្រូទាំងអស់គ្នាណាតោះចឹងអ្នកគ្រូបង្ហាញខាងក្រោមនេះកណនីផលចែកខាងក្រោមតោះអូនមើលនេះសញ្ញាឯអូនតោះចឹងយើងមើលសញ្ញានេះគឺចែកណាគឺដក36ចែកនឹង9ចាអញ្ចឹងនេះគឺសញ្ញាដកចុះអាខាងនេះគឺសញ្ញាឯអូននេះវាគឺជាសញ្ញាវិជ្ជមានអញ្ចឹងមួយវិជ្ជមានមួយអវិជ្ជមានអញ្ចឹងផលចែកវាគឺអវិជ្ជមានហើយអញ្ចឹងអូនយក36ចែកនឹង9ចាបើអូនឆ្លងសូមមេ9លឿន36ចែក9អូនកាត់យក2ខ្ទង់អញ្ចឹង9ម្ដង36អូនចា9 4ដង9 4ដង36អញ្ចឹងអូនដកទៅ0អញ្ចឹងចម្លើយវាគឺស្មើនឹងដក4ចាដូចគ្នាដែរអូនខាងនេះវិជ្ជមាននេះអវិជ្ជមានណាអូនអញ្ចឹង50ចាសឡំអូនគឺសញ្ញាចែកចាអញ្ចឹង50ចែកនឹងដក5អញ្ចឹង50គឺជាផ្នែកវិជ្ជមានដក5ជាអវិជ្ជមានអញ្ចឹងសញ្ញា2ហ្នឹងគឺផ្ទុយគ្នាអញ្ចឹងនាំឲ្យយើងបានសញ្ញាដកណាគឺអវិជ្ជមានអូន50ចែក5 50ចែក5យើងគិតទៅយើងកាត់បានមួយខ្ទង់ដាក់បាន1ដកទៅនៅសល់0ទម្លាក់0ទម្លាក់ខាងនេះទៀតណាយើងបាន10ណាគឺយើងបានដក10មួយទៀតអូនដក49ចែក9អូនមើលសញ្ញានេះអវិជ្ជមានឯខាងនេះគឺសញ្ញាវិជ្ជមានអញ្ចឹងសញ្ញាពីរផ្ទុយគ្នាចាប្រមាណវិធីចែកគឺយើងស្មើអវិជ្ជមានហើយចាអញ្ចឹងអូនយក45ចែក9មក45ចែកនឹង9ចឹងយើងដាក់បាន5 5 9ដង45អូនដកទៅគឺបាន5ណាអូនអញ្ចឹងវាស្មើនឹងដក5តោះយើងមើលបន្តទៀតអូនចាសញ្ញាយើងប្រាប់ហើយថាចាអវិជ្ជមានទល់អវិជ្ជមានវិជ្ជមានចែកនឹងអវិជ្ជមានគឺបានវិជ្ជមានមែនទេអូនអញ្ចឹងនេះអវិជ្ជមាននេះក៏អវិជ្ជមានអញ្ចឹងចែកគ្នាទៅយើងបានសញ្ញាវិជ្ជមាននឹងគឺសញ្ញាបូកប៉ុន្តែសម្រាប់វិធីបូកនេះគឺចំនួនគុតនឹងយើងអាចដាក់សញ្ញាបូកពីមុខក៏បានអូនមិនដាក់ក៏បានចាມັນដូចសញ្ញាវិជ្ជមានត្រូវតែដាក់ណាអញ្ចឹង40ចែក5
ចាអញ្ចឹងកូនគិតមក40ចែកនឹង5បងកាត់យកពីខ្ទង់5ម្ដង40ចាគឺ5 8ដង40ចាដូច្នេះវាស្មើនឹង8តែម្ដងណាអត់មានសញ្ញាអវិជ្ជមានទេតោះជាបន្តមកទៀតអូនមើលនៅត្រង់ចំណុចនេះមួយទៀតអូនទីមួយអូនសិក្សាសញ្ញាសិនខាងលើគឺសញ្ញាដក44ខាងក្រោមគឺបូក11ចឹងសញ្ញាពីរផ្ទុយគ្នាគឺវាបានជាចំនួនអវិជ្ជមានហើយចាចឹង44ចែក11ចាវាស្មើនឹងម៉ានអូនវាដាក់បាន4ម្ដង4ចាចឹងគឺបានដក4បន្តទៀតអូនលើត្រង់ចំណុចនេះចានេះខាតអស់1ហើយឥឡូវខាតអស់8ទៀតអញ្ចឹងខាតហើយខាតទៀតការខាតគឺកើឡើងមែនទេអូនចាអញ្ចឹងខាត8ឥឡូវខាតទៀតខាត9ចាអញ្ចឹងយើងបានខាត9ចែកនឹង3សញ្ញាពីរផ្ទុយគ្នាវាស្មើនឹងអវិជ្ជមានអូនណាអញ្ចឹង9ចែក3បាន3ចាដល់លំហាត់ឆចាអូនអានេះខាត7ឥឡូវខាត20ទៀតខាត7ឲ្យដកអានេះថាពិតខាត7ដកឲ្យខាតដកឲ្យចំណេញ20មែនណាអូនចាតែបើយើងនិយាយសញ្ញាមកខាតទល់ខាតរឹតតែខាតឡើងអូនណាតោះខាត7ឥឡូវខាត20ទៀតវាទៅជាខាត25 2ចែកនឹង5 4អញ្ចឹង9ម៉ានដល់27ចាគឺបាន3អញ្ចឹងសញ្ញាខាតហិញចំណេញចង់និយាយថាសញ្ញាវិជ្ជមាននិងអវិជ្ជមានគឺសញ្ញាពីរនឹងផ្ទុយគ្នាគឺយើងជាប់សញ្ញាផ្ទុយគឺសញ្ញាដកណាកាលណាផ្ទុយគ្នាគឺសញ្ញាជាប់សញ្ញាអវិជ្ជមានហើយតោះអានេះដក5បូកនឹងខាត5ទៀតអូនណាដក5បូកនឹងខាត5ចាខាតហើយបូកខាតថែមទៀតណាខាត5ឥឡូវខាតប៉ុន្មានទៀតខាត5ទៀតអញ្ចឹងវានឹងជាខាត10ហើយចែកនឹងខាត10ចាអញ្ចឹង10ខាតខាតគឺចេញសញ្ញាមកគឺវិជ្ជមានអញ្ចឹងបានម្ដងតោះឥឡូវបន្តយើងចុះដល់លំហាត់ទី12អូនតោះឥឡូវនេះយើងចុះដល់លំហាត់ទី12ណាករណីកនសោមលេខខាងក្រោមបានន័យថាលេខហ្នឹងគឺមានលេខបូកដកគុណចែកអញ្ចឹងតោះអូនណាចាតោះអញ្ចឹងអ្នកគ្រូបន្តទៅទៀតណាចាអូនមើលចំណុចកគឺ6បូក9បូកនឹងដក2ចាអញ្ចឹងអ្នកគ្រូបានណែនាំពីមុនហើយអូនណាអញ្ចឹងការបូកឬក៏ដកបើលេខនោះគ្មានប្រមាណវិធីវងកញ្ចក់ទេអូនដកបូកធម្មតាគឺយើងអនុវត្តពីឆ្វេងទៅស្ដាំមែនទេអូនបើជួបបូកមុនយើងបូកទៅហើយបើជួបដកមុនអូនដកមុនទៅចាតែឥឡូវយើងជួបសញ្ញាមុនគឺសញ្ញាបូកអញ្ចឹងអូនមើល6បូកនឹង5 4ណាអូនយក6បូក9ឃើញមែននេះអូនយកនេះមុនណាយក6នេះបូក9ចាអូនបូកបញ្ចូលគ្នាទៅឃើញ15ចាអញ្ចឹងនាំឲ្យស្មើ15បូកគុណនឹងដកបូកគុណដកកាលណាសញ្ញាផ្ទុយគ្នាគឺប្រើជាអវិជ្ជមានណាអូនណាចាបូកដកគឺដកឯងអញ្ចឹងដក2អញ្ចឹងអូនទាញមក15អូនយក15ដក2ចាញ់នៅសល់13ចាអញ្ច
ាបន្តទៀតគឺ20ដក12បូក8ចាអូន20ដក12អញ្ចឹងបានអ្នកអូនយក20នេះដក12មុនណាអនុវត្តពីឆ្វេងទៅស្ដាំអញ្ចឹងអូនយក20ដក12ចាញ់ចាអញ្ចឹងវានៅសល់តែ8ទេអូនណាចាអញ្ចឹងវាបាន8ចាសញ្ញាបូកនិងដកគឺសញ្ញាបូកច្រើនជាងគឺយើងបាន8បូកជាមួយនឹង5 3អញ្ចឹងវាស្មើនឹង15 6ជាបន្តមកទៀតគឺចំណុចកអូនមើលប្រមាណវិធីអីគុណចាគុណហើយគុណទៀតអញ្ចឹងយើងអនុម័តពីឆ្វេងទៅស្ដាំដូចគ្នាគឺអូនយក3គុណនឹង12អញ្ចឹងលេខគុណអាចត្រឡប់បានអូនដាក់12គុណ3វិញបានទេបានណាអញ្ចឹង3 2ដង6 3ម្ដង3អញ្ចឹងវាស្មើនឹង36ចាចាណាគ្រូម្លងមួយដាក់សិនណា36ដកឲ្យអសំទុះគឺគុណចាគុណហ្នឹង4តទៀតណាអញ្ចឹងអូនយក36ហ្នឹងទៅគុណនឹង4ទៀតមកចា46ដង24សិលេខ4ត្រាទុក2 4 3ដង12នឹង2 14ចាអញ្ចឹងវាស្មើនឹង144ចាណាគ្រូម្លងមួយណាមើលឡើងវិញ16ដក9ចាញ់សមហ្មងអូន10ដក9សម1 1 6 7ណាចឹងយើងយកនេះដកទេសិនបានគឺបាន5 2តបទិសសញ្ញាអីអូនសញ្ញាដកទៀតគឺដក5អញ្ចឹងអូនមើល5 2ដក5ចេញគឺនៅសល់2វិជ្ជមានណាហើយជាបន្តទៀតគឺលំហាត់ងើអូនឡើយនេះចំណុចគុណមែនណាអូនអូននេះគឺសញ្ញាបូកនេះគឺសញ្ញាដកណាអញ្ចឹងបូកគុណដកគឺចេញបានមកវិជ្ជមានហើយគឺបានដកចាតោះបានដកឥឡូវយើងមើល5 7ដង35ចា35គុណនឹង2ចាអញ្ចឹងអូនមើលដកគុណនឹងបោគឺដកហើយគឺយើងបានដកអញ្ចឹង35 2ដងគឺ7018ចែក3អូនសូត្រនេះ3មកគឺយើងអនុវត្តនេះចែកនេះមុនអូនតោះបាននេះថាអូនយក18ចែក3សិនកាត់យកដាក់បាន9សំទោគឺបាន6 3ដងអូនណា6 3 18ដកនៅសល់0អញ្ចឹងគឺបានសញ្ញាចាគឺបូកបានហើយវិជ្ជមាននេះគ្នាគឺវាបាន6ហើយគុណនឹងប្រមាណតើគឺគុណនឹងនេះណា2អញ្ចឹងអូនធ្វើការគុណ6 2ដង10 12ដូចគ្នាដែរនេះអូនអូនមើលគុណអញ្ចឹងយើងទុកវាម្ដងសិនណាអូនដោះស្រាយក្នុងវងកញ្ចក់ជាមុនសិនចាសញ្ញាគុណនេះអូនបូកដកគឺដក5 2ដងគឺ10 5 2ដង10អញ្ចឹងដក10ចាសញ្ញា2ពុយគ្នាគឺយើងបានអវិជ្ជមានអញ្ចឹង11គុណនឹង10វាស្មើនឹង11ថែម0 1គឺបាន110តោះឥឡូវយើងចូលដល់លំហាត់បន្តតោះ
ឥឡូវយើងមើលតោះណា50ចែកនឹង5គូននឹងដក2ដូច្នេះគឺប្រមាណវិធីនេះមានគ្នាប្រវងកញ្ចក់អូនត្រូវដោះស្រាយក្នុងវងកញ្ចក់នេះជាមុនសិនចែកនេះយើងទុកនៅម៉ាន់លើសិនណាអូនគឺ50សញ្ញាគុណសញ្ញាចែកនៅខាងក្រៅអូនណាទុកវាម្ដងអញ្ចឹងអូនដោះស្រាយខាងក្នុងឯងបើនេះអូនយក5គូននឹង2អញ្ចឹងសញ្ញាអានេះបូកអានេះដកសញ្ញាផ្ចាស់គ្នាគឺដកតោះ5គូននឹង2បើនេះអូនយក5គូននឹង2បាន10ណាអញ្ចឹងគឺដក10ចាអញ្ចឹងនាំឲ្យស្មើអាគ្រូស្មើក្រោមអញ្ចឹងដើម្បីងាយមើលចា50ចែកដក10អញ្ចឹងបូកនឹងដកបើខណាចែកគ្នាណាបូកដកគឺបានដកឯងសញ្ញាផ្ទុយគ្នាណាអូនចាំថាខណាផ្ទុយគ្នាគឺដកអវិជ្ជមានជានិច្ចអញ្ចឹងអូនយក50ចែកនឹង10ចាយក50ចែកនឹង10អញ្ចឹងបាននេះកាត់ពីខ្ទង់ដាក់បាន5ហើយ5សដង0 5ដង5ដកទៅនឹង0គឺបាន50ណាបាន5មុនណាចាឥឡូវនៅសល់លំហាត់មួយទៀតគឺលំហាត់ឈរចាលំហាត់ឈរហ្នឹងគឺ280អឺចែកនឹង20ហើយចែកនឹង7មួយទៀតអូនតោះអញ្ចឹងតែយើងដោះស្រាយពីណាទៅណាអូនចាយចាយទៀនអញ្ចឹងអូនដោះស្រាយនេះគូនេះមុនអូននេះពីរនេះមុនអញ្ចឹងអូនយក280ចាយនឹង20អូនកាត់យកពីខ្ទង់អូនកាត់សូនចោលអញ្ចឹងក៏បានងាយស្រួលកាត់យកមួយខ្ទង់បានហើយពីរម្ដង2 2ម្ដង1 2ដង2ដកទៅនឹងសល់0ទម្លាក់8អញ្ចឹងអូនដាក់បាន4 4 2ដង8អូនដកវាទៅនៅសល់0អញ្ចឹងគឺយើងបាន10ចាយើងបាន14 14យើងចែកនឹង7ទៀតចែកនឹង7ទៀតណាចាអូនយក14ទៅចែកនឹង7ទៀតបានប៉ុន្មាន14ចែក7កាត់ពីខ្ទង់ដាក់អាន2 14ដកទៅនៅសល់0អញ្ចឹងយើងបាន2ចាអរគុណសម្រាប់បងប្អូនទាំងអស់គ្នាតាមដានទស្សនានៅវីដេអូរបស់អ្នកគ្រូ